សួស្ដីអ្នកទាំងអស់គ្នា welcome មកជួបខ្ញុំបាទសាជាទីថ្មីជាមួយនឹងคลิបវីដេអូថ្មីមួយទៀតផងដែរហើយនៅក្នុងថ្ងៃនេះ admin បែរនឹងលើកយកនូវវីដេអូថ្មីមួយដើម្បីយកមកសម្ដែងជូនដល់បងប្អូនទាំងអស់គ្នាទស្សនាគំសាន្តដោយរឿងរបស់យើងនៅក្នុងថ្ងៃនេះគឺមានចំណងជើងថា Sky Monster ប៉ុន្តែមុនពេលចូលដល់សាច់រឿងរបស់យើងនឹង admin ក៏សូមរំខានអ្នកទាំងអស់គ្នាជាចិត្តឡាញ់និង subscribe ឲ្យ admin ម្នាក់មួយផងហើយដើម្បីក៏មកខាត់ទៅយូរត่านានទស្សនាសាច់រឿងសាំងភហេរបស់យើងទាំងអស់គ្នាដោយតទៅដោយសាច់រឿងក៏ចាប់ផ្ដើមនិយាយអំពីស្រីស្អាតម្នាក់ដែលគាត់មានឈ្មោះថា Cindy ហើយនៅក្នុងថ្ងៃនេះគឺជាថ្ងៃកំណើតរបស់នាងក៏ប៉ុន្តែមើលទៅគឺ ទីកំសត់ខ្លាំងមែនតើសារតែមិនមាននំខេកឯធំដល់មួយទេអ្នកនរគ្នាគឺមានតែនំខេកមួយដុំបបិនអัจฉមរបស់ admin បែបតាប៉ុណ្ណោះលើពេលនោះកូនឆ្កែដែលគូឆ្ល lãi របស់នេះនឹងក៏បានរត់ចូលមកហើយវាមកកន្លែងនេះគឺចង់ស៊ីអានំខេកមួយដុំមិញនឹងអញ្ចឹងណាតែមកដល់នោះមកចាក់វាស៊ីអស់លីងទៅហើយវាក៏បានរត់ចេញពីកន្លែងមួយនឹងទៅចំណាយចែកស្អាតរបស់យើងនៅក្នុងពេលនេះនឹងមិត្តភ័ក្តិរបស់កូនម្នាក់នេះនឹងក៏បានចូលមកហើយកូនក៏បានធ្វើការទិញនៅអํานายមួយ កាប់បានហើយចន្តទៅយើងលេខតោះហៅនឹងគូដោយស៊ីនឌីនៅពេលដែលឃើញរបស់ទាំងអស់ហ្នឹងគឺពិតជាសប្បាយចិត្តខ្លាំងមែនទែនទោះបីជាទិញមកហ្នឹងក្នុងតម្លៃ2005ក៏ដោយក៏នេះរំភើបចិត្តជាមួយវាដែរដោយសារតែវាហ្នឹងគឺជាទឹកចិត្តរបស់មិត្តភក្តិនាងគឺដូចជាអេឌីមីនប៉ាចឹងអ្នកនរទាំងអស់គ្នាម៉ាសិនពីសិនក៏អេឌីមីនសប្បាយចិត្តដែរព្រោះវាជាទឹកចិត្តរបស់ពុកម៉ែបងប្អូនទាំងអស់គ្នាហើយក្រៅមកហ្នឹងហានីរបស់ស៊ីនឌីហ្នឹងក៏បាននាំស៊ីនឌីជាមួយនឹងចែស្អាតម្នាក់ម គេចាស់ណារមពេកនេះនៅពេលដែលធ្វើការដោះកណាត់មួយនឹងចេញព្រាមនឹងស៊ីនឌីនេះក៏បានជួយជាមួយនឹងមិត្តភក្តិរបស់នាងច្រើនអ្នកទៀតហូចមើលទៅពួកគេនេះគឺពិតជាសប្បាយរីករាយខ្លាំងមែនទេហើយស្វាមីរបស់ស៊ីនឌីនេះគឺមិនបានទៅជាមួយនោះទេដោយសារតើគាត់នឹងមានប្រជុំធំហ្នឹងហើយបងមិនបាច់ទៅទេយើងមកកម្សាន្តអញ្ចឹងទៅមួយស្រីស្អាតណាស់គេថាហើយនៅឥត្រត្រដាលនេះគឺសុទ្ធតែស្រីស្អាតទាំងអស់គ្នាតែម្ដងអ្នកនរខ្ញុំហើយអេដមីនឃើញហើយញោលផ្លោខ្លាំងតែទៅ តែមកទីនេះពួកគេក៏បានធ្វើការឡាងលើយន្តហោះនឹងទាំងអស់គ្នាតែម្ដងក្រោយមកនៅពេលដែលយន្តហោះវាបានហោះឡាងទៅដល់លើមេឃហើយនឹងគឺមានអ្នកខ្លះហ្នឹងពុលយន្តហោះពុលអីចឹងតែបងសង្ហាហ្នឹងក៏ក៏បានបើកវាចុះមកដោយចង់ដឹងថាអ្នកណាគេពុលយន្តហោះខ្លះហើយចែកស្អាតទាំងអស់គ្នានៅលើយន្តហោះមួយហ្នឹងគឺបានធ្វើការសំដែងដូចជាមានពុលយន្តហោះអីទេទៅសាតាតែខ្លាចខ្មាស់គេចឹងណាពួកគេទាំងអស់គ្នាគឺក៏បានធ្វើការអូក្លាសាហាដាក់បងសង្ហា ចឹងណាហើយក៏បាននិយាយថាខ្ញុំឈ្មោះអៃឡុនអៃឡុនម៉ាស់ហ្នឹងមែនបងមកទេអានេះអៃឡុនម៉ាស់ហ្នឹងមកចឹងអៃឡុនម៉ាស់មកស្រីអញចំណាយចែកស្អាតផ្សេងផ្សេងទៀតហ្នឹងក៏បាននាំគ្នាធ្វើការថតរូបដោយធ្វើការបង្ហោះនៅក្នុង Facebook ហើយចែកស្អាតហ្នឹងគឺចង់អួតគេខ្លាំងមែនតេនដោយសារតែខ្លាចគេមិនជឿថាគាត់ក៏ព្រមធ្វើការជួយយន្តហោដាឡេហ្នឹងនេះក៏បានមកធ្វើការថតជាមួយនឹងកាប៊ីតែនហើយលោកអំកាប៊ីតែនហ្នឹងដោយសារតែគេជាស្រីស្អាតទូបីស្អុយម៉ត់យ៉ាងណាក៏ នៅក្នុងពេលនោះណាកាសស្ទីននឹងដូចជាចម្លាយចម្លាយមែនមិនដឹងទេបើសិនតើនៅក្នុងពេលនោះនឹងមានមេឃផ្្លៀងបន្តិចអត់បន្តិចអីចឹងណាអួយបងឯងចង់ខ្លាចទៅជាកំពូលអ្នកបាក់យន្តហោះហ្នឹងក៏មកឡៃទៅមើលផ្ដុំស្រីស្រីគេមកមើលផ្លៅហ្នឹងដឹកមានផ្លៅយីដែរសតើទៅពកសអស្គូចម្លាយចាយចាយរបស់យើងនេះវិញក្នុងពេលនេះនឹងក៏បានធ្វើការផ្លាស់បដូរសំលៀកបំពាក់យ៉ាងសិចស៊ីតែម្ដងហើយក្នុងពេលនោះនឹងលូរ៉ាហ្នឹងក៏បានធ្វើការយកប៊ីគីនីយកមកអមិត្តភេទរបស់ពួកគេ នេះក៏លែងមួយសម្បត្តិដែរណាប៉ុន្តែច้ายស្អាតនៅក្នុងពេលនោះហ្នឹងក៏ក៏បាននិយាយថារុញអត់មានឃើញបាយអីចឹងពេលឡើងមកហ្នឹងគេបានដាក់បាយថាពួកយើងអាចធ្វើការបង្ហាញខ្នោជិះបង្ហាញភ្នំអីបានហើយពេលឡើងនៅពេលដែលលើកបែបហ្នឹងក៏ក៏បានគិតថាអីភ្នំបានធំជាងគេបង្ហាញគេតិចសិននេះក៏បានធ្វើការសម្ដែងចិត្តបាក់ប៊ីគីនីហ្នឹងតែម្ដងចំណែកបងអែលុនរបស់យើងនេះវិញក្នុងពេលនេះហ្នឹងក៏ក៏ឆ្ងល់ខ្លាំងមែនទែនថាហេតុអីបានជាពួកស្រីៗហ្នឹងស្ងាត់ឈឹងចឹងរុញមិនហ្នឹងលើសួរបកកៃគ្នារឿងភ្នំឥឡូវមិនស្ងាត់ឈឹងចឹងវិញក៏ក៏បានសុំលោកកាបទីនហ្នឹងចូលមកមើលមផ្លេតនៅពេលដែលគាត់បានបើក រានឹងគ្រាន់តែឃើញបងសង្ខារបស់យើងព្រលានោះមកធ្វើការអូក្លាស៊ីស៊ីនគេតែម្ដងប៉ុន្តែនៅពេលដែលពួកគេកំពុងធ្វើការសៃដាម៉ាក្រេសេនៅលើយន្តហោះនឹងនៅសកសុខអាកាសធាតុក៏បានប្រែប្រួលផ្ទៃមេឃក៏បានផ្លាស់ប្ដូរពីសឆ្លាសមកខ្មៅងងឹតតែម្ដងហើយលោកពូកាបិតែននៅក្នុងពេលនោះក៏បានទទួលពរមានពីស្ថានីយ៍យន្តហោះមកថាយន្តហោះរបស់លោកនៅក្នុងពេលនេះនឹងគឺបាត់ពីរ៉ាដារបស់ពួកយើងអស់រយៈពេលកន្លះម៉ោងហើយមានរឿងអីកើតឡើងសូមប្រាប់មកកាន់ពួកយើងវិញផងលោកកាបិតែនក៏បានតបទៅ កាសែតតូមីររទះបាញ់នឹងបាញ់ឆាបយន្តហោះរបស់ពួកគេចាយចាយនៅក្នុងពេលនោះគឺបានបញ្ហាបញ្ហាធ្វើការពាក់ខាវវិញយ៉ាងលឿនហើយចំណែកបងអេឡុនហ្នឹងគាត់ក៏បានបញ្ហាបញ្ហារថយន្តលោកកាប៊ីតែនហុយក៏បានសួរលោកកាប៊ីតែនថាមានរឿងអីកើតឡើងពូលោកពូកាប៊ីតែនហ្នឹងរដសាតើខ្លាចមានបញ្ហាអីហ្នឹងគាត់ក៏បាននិយាយធម្មតាថាវីគ្មានអីទេគ្រាន់តែអាកាសធាតុពេលប្រែប្រួលតិចតួចហ្នឹងហុយពូជួបតែប្រចាំតែអញ្ចឹងតិចទៀតហ្នឹងវិលឡើងអីហើយគាត់ឯងទៅប្រាប់អ្នកគ្រូ ជាងទៀតប៉ុន្តែនៅពេលដែលអ្នកគ្រូខ្ញុំកំពុងតែសបាយរីរាយនឹងពេលឡានេះក៏បានធ្វើការដាក់ព្រៃតាមកញ្ចក់យន្តហោះទៅឃើញសមមអវ័យម្យ៉ាងពេលនោះនេះក៏បានប្រាប់អ្នកគ្រូខ្ញុំថាដូចជាមានអវ័យម្យ៉ាងកំពុងតែហោះឯតាមពួកយើងប៉ុន្តែពួកគេនៅក្នុងពេលនោះគឺគ្មាននារីម្នាក់ឈ្មោះចែកស្អាតយើងនោះទេដោយសារតែពួកគេនឹងគិតថាវេលាហ្នឹងកំពុងតែពលយន្តហោះហើយប៉ុន្តែមាននារីអ្នកនរអ្នកខ្ញុំរំពេចនោះនឹងក៏ស្្នាប់តែមានអវ័យម្យ៉ាងហោះមកអបយន្តហោះរបស់ពួកគេគឺចែកស្អាតមក បាយបាយយន្តហោះកប៉ាល់អោះយ៉ាងលឿនអញ្ចឹងរួចឆ្ងល់តោងទូរស័ព្ទចាប់ដែរឯងមិនហោះទៅតាមខ ճ ល់តែនឹងធ្វើមិនឯងស ਾਇ ររឿងគេអញ្ចឹងក៏ថាតាមគេអញ្ចឹងហ្មងឯអ្នកនគ្នាចំណាយលោកពូកាប៊ីតែនរបស់យើងនេះវិញក្នុងពេលនេះនឹងក៏ត្រូវបានអាមឹកនឹងមកធ្វើការចាប់កອດយកទៅស៊ីបាត់ទៅហើយចំណាយអេឡុននៅក្នុងពេលនោះនឹងក៏ក៏បានបញ្ញាបញ្ញាចូលមកក្នុងកន្លែងបើកបងហើយក៏ក៏បានឃើញថាកាប៊ីតែននឹងត្រូវបានអាមឹកនឹងស៊ីបាត់ទៅហើយបងសង្ហារបស់យើងនៅក្នុងពេលនោះនឹងគឺ និយាយពាក្យមួយដូចគ្នាថាអាចប្រឡាក់ចោលឲ្យងាប់ទៅអត់គ្នាមិនខានទេអញពេលនោះនឹងចេះសារស៊ីនឌីនឹងគាត់ក៏បានមកធ្វើការសាក់លបងបាក់យន្តហោះនឹងសាក់មើដោយសារតែគាត់ធ្លាប់លេងហ្គេមបាក់យន្តហោះអីចឹងណាហើយចំណែកអេឡុនអានេះវិញគាត់ភ័យខ្លាំងពេលនោះក៏បានមកពួននៅក្នុងបន្ទប់ទឹកតែមានណាអ្នកនរគ្នាក្រុមពេទ្យនោះនឹងក៏ស្រាប់តាមមឹកនឹងបានមកធ្វើការចាក់មອດកតគួយហើយក៏បានធ្វើការបឺតឈាមកតអស់លេងតែម្ដងហើយក៏មានចេះស្អាតនេះនឹងក៏ក៏បានមកតាមបង ធៀមជាមួយនឹងពុកមាត់មឹកតែប៉ុណ្ណោះចាយចាយទាំងអស់គ្នាគ្រាន់តែឃើញបែកនឹងព្រាមនឹងពូននេះក៏បានធ្វើការស្រ័យចំទៀវមួយដំណឹងឬខ្លាំងជាងស្រែឡានពលុតគីភ័យទៀតចំណែកចាស់ស្អាតបេឡាននៅក្នុងពេលនេះនឹងនាងក៏បានបញ្ញាបញ្ញាទៅយកកំភ្លើនៅក្នុងកបោបរបស់នាងពេលនោះនឹងក៏បានយកកំភ្លើនៅកញ្ចាស់នឹងប្រុងធ្វើការបាញ់ទៅលើមឹកនឹងតែម្ដងតែមានណានេះទាំងអស់គ្នាទៅសាទៅមឹកវាធំពេកនឹងចាយស្អាតរបស់យើងក៏មិនឃើញបាញ់នោះទេហើយក៏បានធ្វើការបត់ទ្វៀដល់គ្នារ ពេលលោកកាប يت ែនគាត់បានស្លាប់ទៅនឹងគាត់ក៏បានទំនេកតំណឹងទៅហៅគេឲ្យមកជួយសិគ្រូយន្តហោះរបស់គាត់អាមឹកនឹងឃើញស្ថានភាពដូចជាមិនសូវស្រួលក៏បានធ្វើការប៉ ਲੇ យន្តហោះហ្នឹងទម្លាក់ខ្លួនចូលទៅក្នុងសមុទ្រវិញទៅរួចអេដមីនឆ្ងល់ទៀតហើយអ្នកទាំងអស់គ្នាយន្តហោះហោះរាប់សាប់គីឡូទៅដៃរួចមឹកហោះទៅទុំយន្តហោះមិនកាត់ឆ្ងល់ដែររូបពេជ្រជំនួសហ្នឹងក៏មានបងសង្ហាម្នាក់ទៀតនឹងបានធ្វើការបើកទ្វារយន្តហោះរបស់គាត់ហើយក៏បានធ្វើការហៅចែកស្អាតហើយធ្វើការហក់ពី ពួកមាត់មឹកមួយនឹងមកធ្វើការចាក់អបិនឹងគួយហើយក៏បានយកអបិនឹងទៅស៊ីបាត់ទៅហើយនៅពេលដែលស៊ីអបិទៅហៀននឹងហើយនឹងអាមឹកនឹងវាក៏បានធ្វើការស៊ីយន្តហោះរបស់ពួកអធិហេននឹងទៀតប៉ុន្តែមុនពេលដែលពួកគេផ្ទុះយន្តហោះស្លាប់នឹងពួកគេក៏បានធ្វើការទំនាក់ទំនន់ទៅកាន់មនុស្សនៅនៅដែទៀតដោយបានរៀបការថាមានមឹកដ៏ធំមួយនឹងវាកំពុងតានដែរនៅលើអាកាសចំណាយអ្នកគ្រប់គ្នានៅក្នុងស្ថានីយ៍យន្តហោះណែវិញក្រាន់តែទទួលបានដំណឹងបែបនឹងភាពនឹងពួកគេក៏ភ័យរន្ធត់ញោផ្លោខ្លាំងមែនទេ បានយកពុកមាត់របស់វានឹងទាញដៃទាញចែករបស់ចែកស្អាតយើងនឹងទៅស៊ីម្ដងម្នាក់ម្ដងម្នាក់ហើយនៅក្នុងពេលនោះអាមឹកនេះវាក៏បានព្យាយាមធ្វើការចាប់ចែកស្អាតលូរ៉ារបស់យើងយុទ្ធទៅស៊ីទៀតតែចែកស្អាតលូរ៉ារបស់យើងនឹងគាត់មិនព្រមទេអ្នកនរគ្នានេះក៏បានធ្វើការទីនដៃមកໄວអាដៃមឹកនឹងផាំងផាំងផាំងហើយចែកស្អាតបេឡានឹងគាត់ក៏បានធ្វើការសម្អាតចិត្តទីនកំភ្លើងដល់កញ្ចក់របស់គាត់នឹងបាញ់ទៅលើអាមឹកនឹងហើយហាមឹកនឹងនៅពេលទៅត្រូវក្រក់កំភ្លើងពីរបីគੁੱចហើយនឹងក៏បាន ខាំស៊ីផងអាយុនហោអេ16មិញហ្នឹងវាក៏បានមកដល់ហើយក៏បានធ្វើការបាញ់មីស៊ីលទៅលើអាຫມឹកនឹងគួយអ្នកបោកបោះយុនហោអេ16ហ្នឹងគាត់ក៏បានរៀបការប្រតិកម្មមេរបស់គាត់ថាវាគឺជារឿងពេទ្យនៅក្នុងពេលនេះហ្នឹងគឺមានមឹកដុតធំពេទ្យមែនហើយក្រៃមកនៅពេលដែលអាមឹកនៅបានត្រូវមកគ្រាប់មីស៊ីលហ្នឹងវាក៏បានធ្វើការប្លែងយុនហោនឹងចាល់តើតែយុនហោនៅក្នុងពេលនោះក៏បានធ្វើការដាំកបោចោះចូលទៅក្នុងសមុទ្រហើយប៉ុន្តែរូបពេទ្យនោះតែស្អាតស៊ីនឌីរបស់យាហ្ន ថាតើមានមឹកដ៏ធំមកក្បាលទៀតនឹងបានមកធ្វើការໄວយន្តហោះមួយនឹងពទុដងចំណាយចាស់ស្អាតរបស់យើងទាំងពីរនេះវិញពួកគេក៏បានធ្វើការបញ្ជាយន្តហោះហ្នឹងចេញមកខាងក្រៅវិញហើយរបៀបថាចេញពីក្នុងខ្ជុះមកបានសម្រេចចឹងណាប៉ុន្តែនៅពេលដែលអ្នកនៅខាងក្រៅបានប្រាប់ទៅកាន់ពួកគេថាឲ្យបង្កយន្តហោះធ្វើមិនដើម្បីទទួលមកវិញបានហ្នឹងពួកចាយចាយហ្នឹងក៏បានឃើញថាមានមឹកដ៏ធំមួយទៀតហ្នឹងវាបានបង្ហាញខ្លួនមកហើយហើយវាក៏បានប្រើពុកមនរបស់វាហ្នឹងໄວទៅលើយន្តហោះហ ទឹកនំអេវរេសហ្នឹងក៏ខ្ទេចអស់ដែរបងប្អូនគ្នាអើយហើយមុនពេលទៅចាប់សាច់រឿងរបស់យើងទៅហ្នឹងអេ ඩ් មីនក៏សូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីជាមួយមុនសិនដោយបងសង្ហាទី1ដែលមានចិត្តល្អរបស់យើងហ្នឹងគឺគាត់មានឈ្មោះថាចំរើនសំបានគាត់បានធ្វើការឧបត្ថម្ភដល់អេ ඩ් មីនហ្នឹងចំនួន1ដុល្លារ50សេនហើយបងស្អាតរបស់យើងទី2ហ្នឹងគឺគាត់មានឈ្មោះថាឌីឈឹមគាត់ក៏បានធ្វើការឧបត្ថម្ភដល់អេ ඩ් មីនហ្នឹងចំនួន20សេនបងស្អាតបន្តបន្ទាប់ទៀតហ្នឹងគឺគាត់មានឈ្មោះថាសឹម បន្ទាប់នេះគឺគាត់មានឈ្មោះថាគិតប៊ុនធឿនគាត់ក៏បានធ្វើការឧបត្ថម្ភដល់ admin នឹងចំនួន29សេនហើយក៏បានសរសេរប្រាប់ដល់ admin ថាឲ្យតិចមានសំខាន់សំខាន់ទឹកចិត្តហើយតាមបែបតានឹងគឺដូចជាបងនិយាយចឹងបងទឹកឬចាស់នឹងវាមានសំខាន់ទេសំខាន់គឺទឹកចិត្តសម្រាប់ពុកម៉ែបងប្អូនដែលគាត់រៀងទូធាឬក៏គាត់មានលុយច្រើននឹងគាត់អាចឲ្យច្រើនចឹងទៅហើយសម្រាប់ពុកម៉ែបងប្អូនដែលគាត់អត់សូវមានលុយនឹងគាត់ក៏អាចឲ្យមួយសេនឬក៏ពីរសេននឹងក៏ admin សប្បាយចិត្តដែរហើយ admin នឹងចង់ចាំនៅអង្គព័ត៌ល ឧបធម្ម ਐਡ មីន8ចំនួន60សេនទៀតហើយគាត់ក៏បានសរសេរថាលឿននេះឧបធម្មដល់បងអេឌីមីន8ម្ដងហើយក៏ប្រញឲ្យបិទឈ្មោះឲ្យផងគឺគាត់ពិតជាចិត្តល្អខ្លាំងមែនទែនធ្វើល្អឲ្យមិនចង់ឲ្យគេស្កល់ឈ្មោះទៀតនិយាយទៅល្អមោះអ្នកនរគ្នាខ្ញុំបាទក៏សូមអរគុណនៅទឹកចិត្តរបស់ឪពុកម្ដាយបងប្អូនទាំងអស់គ្នាខ្លាំងមែនទែនដែលតែងតែធ្វើការឧបធម្មដល់ខ្ញុំបាទក៏ឡងមកហើយក៏សូមជូនពរឲ្យឪពុកម្ដាយបងប្អូនទាំងអស់គ្នារកកទទួលទីមានបានធ្វើដំណើរតទៅមុខណាសូមឲ្យជួបតែ អាចធ្វើការ scan QR code នៅលើវីដេអូមួយនេះបានហើយសម្រាប់លោកឪពុកម៉ែបងប្អូនធ្វើការឧបត្ថម្ភដល់ admin ហ្នឹងខ្ញុំបាននឹងសន្សំទុកធ្វើការទិញនៅកុំព្យូទ័រដើម្បីយកមកកាត់តវីដេអូឲ្យល្អជាងនេះហើយចុងក្រោយខ្ញុំបានក៏送ខណ្ឌតែឯកភេតូចំពោះពាក្យបិយទៅលើលូដហើយប៉ាកាណាមួយមិនសមរម្យហើយនឹងនិយាយមិនល្អហើយហ្នឹងក៏សូមពុកម៉ែបងប្អូនមេត្តាអធិស្ឋានដល់ខ្ញុំបាទផងដោយសារតែការនិយាយរបស់ខ្ញុំទាំងអស់ហ្នឹងគឺគ្រាន់តែចង់ឲ្យពុកម៉ែបងប្អូនសុខໃຈចិត្តនិងធូរស្បើយពី នេះ هاي បាមីងកំហកកោះកូក៏សូមពុកម៉ែបងប្អូនមេត្តាអធិស្ឋានដល់ខ្ញុំបាទផងចុងក្រោយខ្ញុំបាទសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ